ណានេះខ្ញុំសូមនិមន្តព្រះអង្គទេសនាហើយនឹងសូមញាតិញោមទាំងអស់បងប្អូនទាំងអស់អនុមោទនាយកខ្សែរៀងរៀងខ្លួនសាសនាចាប់បតាមីនុចំរើនពរដល់កូនចៅ
របស់បាសិកាគុណទីទាំងអស់គ្នាបងដែលបានប្ររព្ធធ្វើបុណ្យជាបណកិច្ចនៅបុណ្យជាគណៈនុប្រធានដើម្បីប្រមូលបុណ្យកុសលទៅជូនចំពោះអ្នកម្ដាយដៃក្មេកនិងលោកយាយគឺបាសិកាខុតពីបងដែលបានទទួលមរណកាលនៅថ្ងៃថ្ងៃទី15យើងកាលថ្ងៃអីថ្ងៃពុទ្ធដែរទី15ខែឧសភាឆ្នាំ2024រហូតមកដល់ថ្ងៃនេះគឺថ្ងៃ300ខែពិសាឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃសៅរ៍ទី25ខែឧសភាឆ្នាំ2024គឺពីថ្ងៃទី15មកដល់ថ្ងៃទី25អបថ្ងៃណាបងអបថ្ងៃអញ្ចឹងកូនប្រុសស្រីចាយប្រុសស្រីបានប្រពធ្វើបន់ជាបណកិច្ចនៅបន់តកណនុប្រទៀននៅក្នុងថ្ងៃនេះមានញោមបបាសិកាសុខុមតានិងស្វាមីញោមចំណាក់ទៅឯណាក់ទេបងតើឈ្មោះចំណាក់ហើយញោមបបាសិកាសុខឿនតាព្រមទាំងញោមបាសកមេឈៀនព្រមទាំងកូនចៅហើយញោមបាការសុខឿនតានិងស្វាមីព្រមកូននឹងគឺកូនស្រីទាំង3នាក់ព្រមទាំងស្វាមីនិងកូនចៅដែលបានប្រពធ្វើបន់ជាបណកិច្ចនៅបន់តេកណនុប្រទៀនរយៈពេល2ថ្ងៃនៅថ្ងៃនេះសម្រាប់ថ្ងៃនេះបងហើយកម្មវិធីថ្ងៃនេះអត់មានច្រើនអីទេញាតិយមព្រោះសម្រាប់បានរកកម្មវិធីពីល្ងាចហ្នឹងមាននមស្ការមានសមាធិសិលសំដែងធម៌ទីបានប្រព្រឹត្តបានសកលអីហ្នឹងគឺបានធ្វើច្រើនទស្សនាសម្រាប់ហើយហើយថ្ងៃនេះនមស្ការសំសាសំដែងធម៌វេផតប្រសំធ្វើកិច្ចបានសកលបតតារមតនីបន្តហូតយ៉ាងញាតិញោមស្ដាប់ព្រះធម៌នៅខាងក្រោយនោះលើទេញោមលើអាត្មាលើសំឡេងនិយាយវិញបងណាហើយពីល្ងាចមិញសំដែងព្រះធម៌អំពីជីវិតជាប់តាក់តងជាមួយនឹងខ7យ៉ាងដែលអាចរស់នៅបានសំដែងនៅក្នុងបៃតងពាក្យ64ទំព័រ223ញាតិញោមណាចាំតាក់ក៏ពីល្ងាចមិញទី1ជីវិតជាប់តាក់តងជាមួយនឹងដង្ហើមចូលទី2ជីវិតជាប់តាក់តងជាមួយដង្ហើមចេញហើយទី3ជីវិតជាប់តាក់តងជាមួយដង្ហើមចូលផងដង្ហើមចេញផងទី4ជីវិតជាប់តាក់តងជាមួយនឹងមហាភូតរូប4គឺធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ទី5ជីវិតជាប់តាក់តងជាមួយនឹងអាហារដែលត្រូវបរិភោគរាល់ថ្ងៃទី6ជីវិតជាប់តាក់តងជាមួយផ្លូវធាតុដែលដឹករំលាយអាហារឲ្យរលួយហើយទី7ជីវិតជាប់តាក់តងជាមួយនឹងវិញ្ញាណវិចិត្របើខ្វះធម៌ទាំង7នេះណាមួយហើយជីវិតគឺមិនអាចរស់នៅបានទេទោះបីជាខំប្រឹងថែរក្សាយ៉ាងណាក៏មិនអាចរស់នៅបានដែរវាមួយញាតិញោមមានធម៌អីផ្សេងទៅនឹងទៀតអត់មានទេ
្វះណាមួយហើយគឺមិនអាចរកនៅតាមទេទៅបីថាយើងមើលថែរកតាមម្ដាយមើលថែរកតាឪពុកដល់យកចិត្តទុកដាក់យ៉ាងណាក៏ដោយប៉ុន្តែយើងមិនអាចទៅដកដង្ហើមចូលដង្ហើមចេញជំនួសគាត់បានទេយើងមិនអាចទៅរក្សានៅធៀបទាំងពួនក្នុងខ្លួនគាត់ឲ្យដើរស្មើបានទេវាត្រូវមានហេតុវិច័យរបស់ធម៌ទាំងអស់នោះរៀងខ្លួនទៅអាចបន្តនៅអាយុជីវិតហ្នឹងឲ្យរស់នៅតទៅមុខទៀតបែរតែបើថាធម៌ទាំងនោះមិនសហការគ្នាទេគឺជីវិតនេះត្រូវលាចាកលោកនេះហើយបងអញ្ចឹងគឺវិញ្ញាណគឺចិត្តនឹងហើយដែលគ្រប់គ្រងរូបកាយកាលណាបើពេលទៅវិញ្ញាណណោវិញ្ញាណទៅប្រះហើយជីវិតនេះមិនអាចរស់នៅក្នុងលោកនេះបានទេព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនយើងជាពុទ្ធបរិស័ទហ្នឹងឲ្យរៀនអប់រំទូនលឹមចិត្តឲ្យរៀនពិចារណាធម៌ដែលមានជាធម្មតាឲ្យយើងរៀនពិចារណារឿយៗដើម្បីលះបង់នៅសេចក្តីប្រកាន់ដើម្បីលះបង់នៅសេចក្តីទុក្ខសោកគឺព្រះអង្គបង្រៀនយើងឲ្យយើងពិចារណានៅធម៌5យ៉ាងញាតិញោមដែលញាតិញោមតែងនិយាយថាអភិនហបច្ចវេទនៈយ៉ាងយើងនិយាយអំពីអភិនហបច្ចវេទនៈ5យ៉ាងប៉ុន្តែនៅក្នុងប្រសូតឈ្មោះព្រះសូតហ្នឹងឋានសូតឋានសូតឋានសូតនេះមានសម្ដែងនៅក្នុងគម្ពីរអង្គុត្រនិកាយបញ្ចកនិបាតបេតភៈ44ទំព័រ146ចឹងថ្មាអរិទ្ធនីមកសម្ដែងខ្លីៗដើម្បីឲ្យញាតិញោមពិចារណាអំពីធម៌ដែលប្រពន្ធព្រះអង្គត្រង់បង្រៀនដល់សាវកសាវិកាដល់បព្វជិតដល់ក្រហស្ថទាំងអស់មិនថាអ្នកបួសមិនថាអ្នកមិនបួសទេព្រះអង្គឲ្យយើងពិចារណាឲ្យរឿយរឿយឲ្យរឿយរឿយពិចារណាឲ្យយើងញាប់ឲ្យយោយយោយដើម្បីអីគឺដើម្បីលះបង់ឲ្យកិលេសក្នុងចិត្តដើម្បីកាត់បន្ថយនៅសេចក្តីទុក្ខសោកនៅឯងបងទី1ព្រះអង្គទ្រង់ឲ្យយើងពិចារណាថាជារាតិហេមបរមហេជាអរណតៃតោអាត្មាឯងមានជារាជាធម្មតាមិនអាចឈានប្រឡងនៅជារាទៅបានឡើយជារាគឺការចាស់ទ្រុបទ្រោមក្រំគ្រីមានថ្មបាក់សក់ស្កូវដល់កោងស្បែកជ្រួចជ្រួចហើយផ្ទៃសវណ្ណជាដើមគឺជារាហើយសូថាមនុស្សសត្វដែលកើតមកនៅក្នុងលោកនេះមានណាដែលអាចកន្លងនៅជារាទៅបានមានទេញាតិញោមអត់មានទេមនុស្សលោកគ្រប់គ្នាទាំងអស់មិនថាអ្នកមានមិនថាអ្នកក្រមិនថាពាលមិនថាបណ្ឌិតណាមិនថាត្រកូលស័ក្តិត្រកូលព្រាមិនថាត្រកូលវេស័កមិនថាត្រកូលសុខៈតត្រឹកអីនោះទេគឺគ្រប់ត្រកូលទាំងអស់គ្រប់រូបទាំងអស់ដែលកើតមកនៅក្នុងលោកនេះគឺមាននៅការចាំជរាជាធម្មតាមិនអាចកន្លងផុតទៅបានទេហើយអត់មានមធ្យោបាយណាកិច្ចឲ្យផុតគឺអត់មានអត់មានពិធីណាអត់មានផ្លូវណាដែលអាចរួចផុតចាកអំពីជរាទៅបានគឺអត់ទេអត់មានមនុស្ស
សត្វណាមួយដែលកើតមកហើយមិនចាស់ទេអ្នកអត់មានអ្នកណាកើតមកហើយមិនចាស់ទេហើយពុទ្ធព្រះអង្គឲ្យយើងពិចារណាធម៌នឹងនេះឯសួរថាហេតុអីបានជាព្រះអង្គឲ្យយើងពិចារណាធម៌នឹងរឿយព្រោះព្រះអង្គជាថាសត្វលោកដូចច្រើនគឺមាននៅសក្តិស្រវឹងក្នុងក្នុងវ័យយកកណៈមេតៈយកកណៈមេតៈហ្នឹងគឺថាស្រវឹងក្នុងវ័យពីមួយថ្ងៃទៅមួយថ្ងៃបើមើលខ្លួនឯងទៅដោយតែមិនឃើញចាស់ទេអាហ្នឹងគឺស្រវឹងហើយបងឆ្លោះកញ្ចក់មើលទៅពីពីមួយឆ្នាំទៅមួយឆ្នាំមើលទៅដូចនៅតែក្មេងណាស់នៅតែក្មេងចឹងបើឃើញខ្លួនឯងនៅតែក្មេងចឹងនោះគឺថាតាមនៅសក្តិស្រវឹងហើយការនៅយកកណៈមេតៈគឺស្រវឹងនៅក្នុងវ័យតែម្ដងហើយបើស្រវឹងនៅក្នុងវ័យវាជាហេតុធ្វើឲ្យសត្វលោកដល់ឯងប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតប្រព្រឹត្តធ្វើនៅអំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តនឹងព្រះអង្គទ្រង់ឃើញថាសត្វលោកដែលស្រវឹងនៅក្នុងវ័យនេះគឺបានច្រើនប្រព្រឹត្តនៅទុច្ចរិតធ្វើនៅអំពើបាបដោយកាយដោយវាចាដោយចិត្តដែលជាហេតុនាំមកនៅសេចក្តីទុក្ខតែម្ដងបាទព្រះអង្គឲ្យពិចារណាថាកាលណាបើយើងឃើញថាវ័យរបស់យើងមាននៅសភាពចាស់រាល់ថ្ងៃមាននៅសភាពជារារាល់ថ្ងៃមាននៅសភាពប្រែប្រួលទៅរាល់ថ្ងៃជារាតាំងពីនៅក្នុងផ្ទៃមេត្តាមកជារាតាំងពីនៅក្នុងគួរមេត្តាមកមិនមែនទៅជារាសពថ្ងៃនេះទេញាតិញោមជារាតាំងពីនៅក្នុងគួរមេត្តាមកដូច្នេះអត់មាននៅអវ័យដែលជាគ្រឿងតុបស្កាត់នៅការចាក់ត្រុតត្រងព្រមព្រៀងរបស់បានទេព្រះអង្គឲ្យយើងពិចារណាយ៉ាងនោះហើយក៏បើយើងស្រវឹងនៅក្នុងវ័យឲ្យលះបង់នៅសេចក្តីស្រវឹងនៅក្នុងវ័យនោះនៅពេលណាដែលយើងឃើញថាជីវិតត្រូវចាស់ត្រង់គ្នាហើយយើងលះបង់សេចក្តីស្រវឹងក្នុងវ័យនោះហើយយើងនឹងឃើញថាជីវិតនេះគឺថាត្រូវប្រែប្រួលទៅរហូតដល់ថ្ងៃស្លាប់ចឹងយើងពិញពិញកសាងនៅទីពឹងកសាងនៅទីពឹងកសាងនៅសិលជាស្ពានទានជាស្ពានបញ្ញាជាអាវុធគឺយើងព្យាយាមកសាងនៅទីពឹងសម្រាប់ធ្វើដំណើរតទៅក្នុងលោកកម្ពុជាដល់យើងពិចារណាទៅឃើញថាចាំយើងមានប្រយោជន៍សំខាន់ណាស់នៅពេលដែលព្រះពុទ្ធព្រះអង្គឲ្យយើងពិចារណានៅជីវិតរូបកាយដែលមានចរិយាជាធម្មតាមិនអាចចន្លងផុតទៅបានទេមែនហើយធម៌ទី2ព្រះអង្គឲ្យយើងពិចារណាជាធិក្ខាមហេតជាថឹងអនិច្ចតៃតោអាត្មាឯងមាននៅសក្តិឈឺណាមាននៅជំងឺឈឺតម្កាត់ជាធម្មតាមិនអាចកន្លងនៅជំងឺបានទេកាលណាបើយើងមិនបានពិចារណានៅជំងឺឈឺស្កាត់រឿយរឿយទេជីវិតរបស់យើងនឹងគឺកើតនៅអរុខ្យមេតោហើយអរុខ្យមេតៈនឹងស្រវឹងជាមួយនឹងភាពមិនមានជំងឺកាលណាបើស្រវឹងជាមួយភាពមិនមានជំងឺមានលក្ខណៈប្រមាថច្រើនហើយគឺថាជីវិតរបស់ខ្លួនមិនងាយស្លាប់ទេព្រោះមិនដែលឈឺផងហ្នឹងអញ្ចឹងជាហេតុដែលឲ្យប្រព្រឹត្តធ្វើនៅអំពើបាបកម្មតាមផ្លូវកាយតាមផ្លូវវិជ្ជាតាមផ្លូវចិត្តណាតាមផ្លូវកាយមានការសម្លាប់សត្វជាដើមតាមផ្លូវវាចាមានការនិយាយកុហកជាដើមតាមផ្លូវចិត្តមានការចង់បានត្រឹមគេមកជារបស់ខ្លួនគុំគួនគេជាដើមអញ្ចឹងទៅម្ដងមកពីអីមកពីយើងគិតថាជីវិតរបស់យើងហ្នឹងអត់តែឈឺទេតែរស់នៅរាល់ថ្ងៃហ្នឹងគឺថាអត់មានជំងឺអីពៀនទេធ្វើឲ្យយើងប្រមាថអញ្ចឹងតែបើយើង
ពិចារណាថាជីវិតវាមិនអាចសន្លប់ផុតដោយជំងឺបានទេតិចច្រើនអីគឺតែមានធម្មតាណាហើយញាតិញោមគ្រប់គ្នាតាំងពីកើតមកដល់ថ្ងៃនេះមានអ្នកណាដែលបន្សុតឈឺទេមានទេរបស់ញោមនៅខាងក្រោយនោះមានអ្នកណាបន្សុតឈឺទេគាត់តែធ្លាប់ឈឺក៏ស្បឈឺដល់អស់អញ្ចឹងតែដែលបានពិចារណារឿយរឿយទេជីវិតសត្វលោកកើតមកនៅក្នុងលោកនេះអ្នកណាក៏ឈឺដែរដល់តែតិចតែច្រើនតែប៉ុណ្ណឹងដូចអាត្មាលើកណ្ដាលមកអញ្ចឹងថាអាត្មាក៏ឈឺដែរញាតិញោមក៏ឈឺហើយអាត្មាឈឺតោះមិញតែអាចារ្យដកទៅពេទ្យដល់ទៅពេទ្យដល់ទៅពេទ្យពេលព្រឹកពេលល្ងាចតែអាចារ្យទៅខ្លួនឯងវិញដល់ទៅពេទ្យតែអាចារ្យទៅពេទ្យអាត្មាមានជួនក៏ទៅអីគាត់អាត្មាអត់ចេះបើឡានមកបើចេះបើឡានទៅគេជួនទៅវិញទៅមកហើយគាត់ទៅពេទ្យហ្នឹងក៏អត់ទាន់បានទទួលដំណឹងទៀតសួរតាំងពីយប់មកដល់ឥឡូវទៅពេទ្យឆ្លើយតបក៏ឃើញតែគាត់ពាក្យរបស់គាត់ហ្នឹងខ្ញាល់រូបនៅលើគ្រែរបស់អោយពេកគ្រែអាគ្រែពេទ្យហ្នឹងណាឃើញបោះអាបអីគេគ្រប់គាត់ពេទ្យហ្នឹងបោះពេទ្យហ្នឹងអញ្ចឹងទៅគេចេះគេផលិតនៅឃើញជំងឺអីជំងឺអីហ្នឹងអត់ដឹងតែគេតបមកតែគេតបមកប្រហែលគាត់មានបញ្ហាការដកដង្ហើមក៏ដកដង្ហើមបានតិចតិចទេដកដង្ហើមអត់បានដូចធម្មតាទេអញ្ចឹងសូថាអ្នកណាចង់ចាំអត់ចង់ទេជំងឺនឹងគឺថាមនុស្សម្នាក់ម្នាក់គឺมันអាចឆ្លងมันអាចឆ្លងมันអាចកន្លងបាត់បានដែរហើយចំណាស់ខ្លះទៀតអីក៏ឈឺច្រើនញាតិញោមខ្លះក៏ឈឺច្រើនមិនមើលដោយញោមបាសការវេរមណីមើលទៅវិញវាខ្មែងមិនដឹងលើតែឈឺតែរហូតដែរណាបាសការសំសនហ្នឹងបងហើយមើលឃើញគាត់ដូចខ្មែងទេបងប៉ុន្តែមិនដែលហ៊ានលើកអីធន់ទេឈឺណាស់ហើយអញ្ចឹងមនុស្សម្នាក់ម្នាក់បងបំឈឺតិចក៏ឈឺច្រើនពុទ្ធលោកឲ្យយើងពិចារណាឲ្យរឿយរឿយថាជីវិតគឺមិនអាចកន្លងផុតនៅជំងឺនឹងបានទេហើយបើយើងមិនគិតពិចារណារឿយរឿយទេហាក់ដូចថាជីវិតរបស់យើងនឹងរស់នៅបានយូរជីវិតរបស់យើងមិនងាយស្លាប់អញ្ចឹងអញ្ចឹងវាធ្វើឲ្យកើតនូវសេចក្តីប្រមាទណាកាលណាបើយើងពិចារណារឿយរឿយយើងគិតថាបើធ្វើរាល់ថ្ងៃអញ្ចឹងតើអាចរស់នៅបានប្រមាណឆ្នាំទៀតហើយបើជីវិតកំណត់អត់បានអញ្ចឹងហ៎មិនដឹងវាត្រូវស្លាប់ក៏ជំងឺអីចឹងហើយយើងមានតែព្យាយាមអប់រំទុំយើងចិត្តរបស់យើងកុំឲ្យលោកលន់ច្រើនកុំឲ្យខំច្រើនកុំឲ្យវង្វេងច្រើនកុំឲ្យចំណែនឆ្នាំនេះអ្នកតន្ត្រីកុំឲ្យកំណាញ់ហួសហេតុកុំឲ្យមាននៅការព្យាបាទកុំគួនអ្នកតន្ត្រីព្រោះតើទាំងអស់នោះវាជាបាបកម្មជាពីវេរាឲ្យផលចិត្តទុកចឹងយើងព្យាយាមអប់រំទូនមានចិត្តរបស់យើងឲ្យស្លូតឲ្យមានមេត្តាធម៌ប្រកអានមនុស្សទូទៅឲ្យមានករុណាធម៌ចេះអណិតអាសូរចំពោះអ្នកដទៃដែលកំពុងមានទុក្ខលំបាកឲ្យមានមុទិតាធម៌ត្រេកអរចំពោះអ្នកដទៃដែលបានសេចក្តីសុខហើយឬក៏ឲ្យមានឧបេក្ខាធម៌តាំងចិត្តជាកណ្ដាលចំពោះមនុស្សសត្វទូទៅបងណាហើយញោមពីរនេះនេះវល់រៀនធម៌ហ្នឹងតាំងមករៀនធម៌អីខ្លះទេនេះបងតែជាចង់ធ្វើអាចារ្យដាច់មុខហើយតាមមើលគាត់នេះក៏ញោមបានពីការសុខធម៌ដែរ
ដែលប្រឹងប្រែងព្យាយាមរៀនធម៌រៀនតាមវិធម៌ធម្មសិក្សាធម៌សមាធិសិលធម៌រតនានុចម្រើនព្រះបរិត្តធម៌រតនានុសំដែងធម៌ទេសនាចង់ធ្វើខ្លួនឯងហ្មងកាត់មុខកាត់បាត់ស្មារតីអស់បងអត់អីទេញោមធ្វើបានតើរឿងដែលយើងពឹងលោកតាអាចារ្យឲ្យជួយមកពីយើងធ្វើបកកើតតែបើយើងធ្វើកើតហើយមិនចាំបាច់ពឹងអីម្ចាស់បុណ្យណាធ្វើបានធ្វើខ្លួនឯងតែព្រោះអត់មានបបាពឹងតាអាចារ្យទេរឿងយើងពឹងតាអាចារ្យមកពីយើងត្រឡប់ទៅយើងធ្វើកើតតែបើយើងធ្វើកើតហើយអូអត់តែគេធ្វើខ្លួនឯងឲ្យខ្លួនឯងចឹងល្អប្រពៃណាស់ហើយអញ្ចឹងតែបន្តមកនេះទៀតយើងនិយាយពីរឿងជីវិតត្រូវតែមានជំងឺនេះយើងមិនអាចជៀសផុសបានទេដល់ពេទ្យពេទ្យក៏ឈឺតែពេទ្យតែព្យាបាលមនុស្សមនុស្សរាល់ថ្ងៃទៅពេទ្យតែព្យាបាលជំងឺរាល់ថ្ងៃពេទ្យនោះក៏ឈឺដែរទេដល់ពេទ្យខ្លះពេទ្យខានទៅមន្ទីរពេទ្យមួយសប្តាហ៍ពីរសប្តាហ៍ទោះតែឈឺដែរឈឺដែរហើយហើយពេទ្យព្យាបាលអាមហឺកូវីដនោះព្យាបាលជំងឺកូវីដពេទ្យមួយចំនួនក៏ប្រសាកូវីដដែរណាណែហើយពេលមួយចំនួនទៀតនៅដេកទៀតជាបាជំងឺកូវីដនឹងដែរអញ្ចឹងបើថាជំងឺក៏វាមិនផ្លាច់ពេកដែរតែកុំថាតែយើងជំងឺក៏អត់ផ្លាច់ពេកដែរបើញោមបានសិក្សាឆាតណានោះឈឺរហូតទៅចង្គំទម្រាំនឹងហៀនទម្រាំនឹងហៀនវះចង្គំម្ដងរងចាំប្រមាណឆ្នាំផ្សាយលើវិជាដល់ពេលមកជាមានអីមានតឡើងជ្រុញឲ្យគេច្រាំហើយគេមានបណ្ដាទេក៏នៅពេលដែលប្រពន្ធឲ្យយើងពិចារណារឿងនេះអញ្ចឹងយើងមាននៅសេចក្តីមិនប្រមាថគឺថាជីវិតនេះមិនដឹងថាស្លាប់ថ្ងៃណាក៏ឈឺរាល់ថ្ងៃអញ្ចឹងអញ្ចឹងអ្វីអ្វីនៅក្នុងលោកនេះយើងមិនអាចយកទៅបានទេមានតែសេចក្តីល្អដែលយើងអាចយកទៅបានអញ្ចឹងយើងជាយើងធ្វើល្អអញ្ចឹងទៅបងហើយធម៌ទី3ព្រះអង្គឲ្យយើងពិចារណានេះមរណៈតេហមោហេមរណៈអនតៃតោអាត្មាឯងមិនអាចចន្លងនៅសេចក្តីស្លាប់បានទេអាចឈានចន្លងនៅសេចក្តីស្លាប់បានទេហើយក៏មានញាតិញោមណាអាចឈានចន្លងផុតពីសេចក្តីស្លាប់បានមកទេបងជាស្ដែងដោយញោមមកបាសិកាគុណអ៊ីមអញ្ចឹងយកបាសិកាគុណអ៊ីមចូលពេទ្យមានជំងឺច្រដងណាបងចូលទៅសង្គ្រោះមិនទាន់ច្រើនដងហើយរហូតដល់មុននេះមុនចុងក្រោយនេះណាមុនចុងក្រោយគេថាមុនចុងក្រោយអញ្ចឹងណាកូនចៅអស់សង្គ្រោះទាំងអស់គ្នាហើយនិមន្តប្រសំទៅចម្រើនព្រះបរិត្តហើយនៅនៅពេលនោះគឺថាអត់មានកូនចៅណាមានសង្គ្រោះទេនិយាយពេលប្រហែលថ្ងៃមកត្រាប់តែខ្ញុំគុតអ៊ីមកូនចៅនឹងមកផ្ទះវិញមកបរោះនៅរហូតមកដល់30ឆ្នាំមួយឆ្នាំទៀតមើលយកមើលយូរណាស់បងណាស់ឆ្នាំមកត្រឹមណាស់ហើយរហូតមកដល់ថ្ងៃទី15ខែឧសភាឆ្នាំ2024គាត់ក៏មិនអាចបន្តដំណើរទៅមុខទៀតបានពេទ្យក៏មិនអាចជួយគាត់បានប្រោះគាត់លែងដល់ដង្ហើមចេញចូលបានអញ្ចឹងចិត្តគ្រប់គ្រងរូបកាយក៏មិនអាចគ្រប់គ្រងបានຕ້ອງខ្សោយມັນອາດវិជានៅខ្សោយទៅហើយចែកចូលបានគាត់ក៏ដាច់ខ្សោយដែរអញ្ចឹងទោះបីជាពញាបានទោះបីជាពេទ្យជួយពញាពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំក៏ដោយប៉ុន្តែទីបំផុតទៅនៅតែជាមិនផុតពីសេចក្តីសម្បត្តិរបស់ទេណាកុំព្រោះថាអូឈឺជួនពេលប្រហែលដល់ប៉ុន្តែមិនស្លាប់អញមិនងាយស្លាប់ទេកុំគិតអញ្ចឹងព្រោះងាយស្លាប់ណាតែកាលណា
ដល់ពេលវេលាហើយពេលក៏ជួយអត់អត់បានទេអញ្ចឹងដល់ពេលពុទ្ធឲ្យយើងពិចារណារឿងអញ្ចឹងតែជីវិតមានសេចក្តីស្លាប់ជាធម្មតាអញ្ចឹងដល់បែបអីដល់បែបឲ្យយើងលះបង់សេចក្តីស្រវឹងក្នុងជីវិតព្រោះមនុស្សជាច្រើនមាននៅជីវិតតែមេត្តាហ្នឹងស្រវឹងក្នុងជីវិតគិតថាជីវិតរបស់អញមិនលែងមកវាស្លាប់ទេជីវិតរបស់អញមិនងាយព្រោះប្រាំងកូនចាស់មិនងាយព្រោះប្រាំងស្ដីប្រពន្ធមិនងាយព្រោះប្រាំងទៀតទេកាលណាបើមាននៅសេចក្តីស្រវឹងអញ្ចឹងសត្វដោយើងគឺមានសេចក្តីប្រមាថច្រើនណាស់ណាប្រមាថច្រើនព្រឹកធ្វើនៅអំពើអាក្រក់អត់ខ្លាចទេអត់ក៏ជាញើចំពោះអំពើបាបទេទៀតប្រព្រឹត្តខ្លួនអំពើបាបគ្រប់យ៉ាងដោយសារតែយល់ថាជីវិតរបស់ខ្លួនឯងគឺមិនមានស្លាប់ទេរហូតដល់ពេលអ្នកខ្លះទៀតគេគិតថាម៉េចគឺថាចាំពេលចិត្តស្លាប់ចំពោះបុណ្យមានអ្នកខ្លះអញ្ចឹងថាអឺចាំពេលចាស់ចិត្តស្លាប់ចំពោះបុណ្យអញ្ចឹងបើចាំមិនតាន់ស្លាប់មុនចាស់មើលមើលញាតិយកចូលឆ្លើយបើបើចាំមុនស្លាប់ទៅម៉េចទៅយើងសង្កេតមើលមិនថានៅអូស្ត្រាលីអាមេរិកកាណាដាបារាំងមិនថានៅកម្ពុជាមិនថានៅថៃទេសម័យយើងសពថ្ងៃយើងមិនបាច់និយាយសម័យដើមទេនិយាយសម័យសពថ្ងៃនេះអ្នកដែលស្លាប់ភាគច្រើនក្មេងតែយើងស្លាប់បើច្រើនក្មេងទេថ្ងៃនេះស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដោយផឹកស្រាច្រើនពេកកើតរោគផ្លើមកើតមហារីកសួតកើតអីណាអើស្លាប់ព្រោះផឹកស្រាច្រើនពេកបើឡានបើម៉ូតូព្រោះការចរាចរណ៍ស្លាប់ស្លាប់ព្រោះតែផឹកច្រើនពេកឆ្លោះគ្នាកាត់ចាក់នៅវត្តហ្នឹងតែច្រើនប្រាប់ថាក្មេងៗហ្នឹងរងងាយហ្នឹងហ៎ភាគច្រើនក៏ក្មេងទេមិនមែនចាស់ទេអញ្ចឹងកុំគិតថាអូចាំពេលចាស់ជិតស្លាប់ចាំធ្វើបន់ចាំបើងាប់មកចាស់ដល់បានពេលរកធ្វើបន់ក៏អត់អាចពញាបានទេចឹងបានព្រះអង្គឲ្យយើងពិចារណារឿយរឿយថាជីវិតថ្មឯងនេះមិនអាចចម្លងផុតសេចក្តីស្លាប់បានទេមានពេលវេលាយើងធ្វើបន់ទុកឲ្យហើយទៅកុំចាំពេលដល់ចាស់ជាស្លាប់តែលោកវាអត់មានពេលផងអានឹងធម៌ទី3ដែលព្រះអង្គឲ្យយើងពិចារណារឿយរឿយមរណៈធម្មមហិមរណៈអ្នកតែកោថ្មឯងមិនអាចចម្លងផុតសេចក្តីស្លាប់បានទេមានសេចក្តីស្លាប់ជាធម្មតាហើយទី4បងឲ្យពិចារណានេះថាពេហិមេពេយេហិមនីពេហិនីនីភាវោវិនីភាវោនេះបងឲ្យយើងពិចារណាថាជីវិតរបស់អាត្មាអញមានសេចក្តីព្រាត់ប្រាសនៃចាសត្វអសង្ខារជាទីសំឡាញ់ជាទីកប់ចិត្តជាធម្មតាមិនអាចកន្លងផុតបានទេញាតិញោមពិចារណាមើលជីវិតរបស់មនុស្សសត្វក្នុងលោកនេះមានអ្នកណាដែលមិនប្រត់ប្រាសចាស់របស់ដែលជាទីស្រឡាញ់ជាទីពេញចិត្តទេមានប្រាក់ទ្រព្យសម្បត្តិដែលយើងស្រឡាញ់ពេញចិត្តទីបំផុតទៅបើយើងមិនទៅមុនក៏ទ្រព្យសម្បត្តិទៅមុនដែរមែនឬមិនមែនញាតិញោមញោមមានស្ងាត់ស្ងាត់ចឹងយល់ស្ងាត់មិនខុសហ្វាយតើអត់ស្ដាប់ទេដឹងទ្រព្យសម្បត្តិដែលយើងមានរាល់ថ្ងៃនេះមានតាំងពីមាសតាំងពីប្រាក់ខ្សែកខ្សែដៃមានតាំងពីរបស់ប្រើប្រាស់ដតៃទៅជាច្រើនមានផ្ទះមានឡានឡាអីមានស្អីសប្រុសទ្រព្យសម្បត្តិទាំងអស់ហ្នឹងពេលខ្លះយើងត្រូវលះបង់ទៅមុនវាពេលខ្លះទ្រព្យសម្បត្តិទាំងអស់ហ្នឹងវិនាសទៅមុនយើងហ្នឹងម្យ៉ាងទៅមួយទៀតយើងត្រូវប្រត់ប្រាសចំពោះមនុស្សដែលជាទីស្រឡាញ់របស់យើងទាំងអស់ពុកម្ដាយប្រត់ប្រាកូនកូនប្រត់ប្រាពុកម្ដាយញាតិប្រត់ប្រាញាតិបងប្រត់ប្រាប្អូនអត់មានអ្នកណាជាខុសទេ
អត់មានអនាគតផុតទេព្រាត់បណ្ដើបណ្ដើហើយអត់មានវិធីណាអត់មានផ្លូវណាគេចផុតទេលោកខ្ញុំចឹងព្រះអង្គឲ្យយើងពិចារណារឿយៗរៀនទទួលយកការពិតថាជីវិតវាត្រូវតែអញ្ចឹងជីវិតវាត្រូវតែអញ្ចឹងយ៉ាងម៉េចត្រូវតែយ៉ាងហ្នឹងយ៉ាងហ្នឹងយ៉ាងម៉េចយ៉ាងហ្នឹងដូចតែយើងទទួលដល់ហើយដោយញោមចាស់ចាស់មានឪពុកម្ដាយស្លាប់ទៅអស់ហើយញាតិដែលខ្លះក៏ប្រត់ពុកដែលខ្លះប្រត់ម្ដាយដែលខ្លះប្រត់ប្រពន្ធដែលខ្លះប្រត់ប្រត់ប្ដីដែលខ្លះប្រត់កូនដែលខ្លះប្រត់ចៅដែលខ្លះប្រត់បងដែលខ្លះប្រត់ប្អូនគេសួរថាធម៌ហ្នឹងទៅតែមានទេឬអត់ទេសត្វលោកកើតលើភពផែនដីពីត្រឹមណាមកសត្វលោកធម៌ហ្នឹងវាមានត្រឹមដល់ហ្នឹងហ៎តែធម៌ប្រត់ហ្នឹងវាមានសត្វលោកកើតលើផែនដីនេះត្រឹមណាមកធម៌ប្រត់ហ្នឹងវាមានត្រឹមដល់ហ្នឹងវាមិនមែនទៅតែកើតមានបសំមិនថ្ងៃនេះណាហើយមិនមែនមានតែក្រុមគ្រួសារយើងទេណាមានគ្រប់តែគ្នាដែរហើយតាជាយ៉ាងមិនបំផុតយើងព្រះអង្គប្រាប់ថាម៉េចអង្គថាបើសិនជាមិនពិចារណាធម៌ដែលប្រត់រឿយរឿយទេមិនពិចារណាការប្រត់រឿយរឿយទេសត្វលោកយើងគឺមាននៅឆន្ទរាគៈក្រៃលែងណាមានអំរេចជាមួយនឹងប្តីឪពុកមានអំរេចជាមួយកូនចាំមានអំរេចជាមួយប្តីប្រពន្ធមានអំរេចជាមួយកូនហើយមានអំរេចជាមួយទ្រព្យមានអំរេចជាមួយទាំងអស់កាលណាបើយើងអត់មាននៅសេចក្តីពិចារណារឿងប្រត់ហ្នឹងទេវាមានអំរេចក្រៃលែងនៅក្នុងវត្ថុទាំងអស់ហ្នឹងនៅក្នុងទ្រព្យទាំងអស់ហ្នឹងមានអំរេចក្រៃលែងជាមួយនឹងមនុស្សដែលជាទីស្រឡាញ់ហ្នឹងឃើញទេអញ្ចឹងបើសិនជាការពិចារណានេះយើងមានការពិចារណាថាស្រឡាញ់ប៉ុណ្ណាក៏ប្រត់ស្អប់ប៉ុណ្ណាក៏ប្រត់ស្រឡាញ់ប៉ុណ្ណាក៏ប្រត់ដែរអញ្ចឹងធ្វើចិត្តជាកណ្ដាលទៅស្រឡាញ់ដោយធัวដល់អានដោយធัวដៃប្រពន្ធស្រឡាញ់គ្នាដោយធัวទៅគ្រោះគ្នាដោយធัวពុកម្ដាយទៅគ្រោះកូនដោយធัวប្រូនកូនទៅគ្រោះពុកម្ដាយដោយធัวហើយពិចារណាថាជីវិតរបស់យើងគ្រប់គ្នាគឺត្រូវមានការប្រត់ហើយថ្ងៃណាមួយបើយើងទៅតើមុនក៏អ្នកតើមុនដែរបើប្តីមិនតើមុនប្រពន្ធតើមុនដែរបើម្ដាយឪពុកមិនតើមុនក៏កូនតើមុនដែរមិនអាចជៀសផុតបានទេអញ្ចឹងពេលដែលយើងពិចារណាយ៉ាងហ្នឹងហើយលះបង់ដល់ឆន្ទរាគៈបានលះបង់ដល់តម្រេកដល់ក្រៃលែងបានហើយបើមិនលះបានបាច់ជាសមុជឈៀនទេក៏ធ្វើឲ្យស្រាលស្ដាប់ដែរហើយឲ្យយើងនឹងឯងចេះរស់នៅដោយសេចក្តីមិនប្រមាទឲ្យចេះរស់នៅដោយការមានមេត្តាករុណាធម៌ទៅវិញទៅមកហើយឲ្យយើងនឹងឯងព្យាយាមធ្វើល្អដើម្បីសាងនៅកុសលដើម្បីសាងទីពឹងសម្រាប់យើងហ្នឹងគឺឲ្យយើងពិចារណាធម៌ដែលព្រាត់ដល់បងហ្នឹងទី4បងហើយទី5ព្រះអង្គឲ្យយើងពិចារណាថាកម្មសកលហេកម្មទាយាតោកម្មយោនេះកម្មពេលធោកម្មបរិសរណាយ៉ាងកម្មករិសាមិកម្មយ៉ាងណាងវាបាបកាំងវាតសទាយាតោបរិសាមិកឲ្យពិចារណាថាអត្មាអញនឹងកម្មជារបស់ខ្លួនមានកម្មជាផៅពងមានកម្មជាអ្នកឲ្យកម្មើមានកម្មជារបស់ខ្លួនកម្មតកមហេកម្មតាយាតោកម្មនោះជាញាតណាកម្មពេលធុមានកម្មនោះជាផៅពងមានកម្មនោះជាអ្នកជាទីរលឹកអត្មាអញធ្វើកម្មណែយ៉ាងកម្មអង្គរេសាមីនេះកលយ៉ាងណាងវាបាបកាំងវាតសទាយាតោរបស់វាសាមីតបៃកម្មល្អក្តីកម្មនឹងអាក្រក់ក្តីអាត្មាឯងនឹងទទួលផលនៃកម្មដែរយើងធ្វើអំពើល្អយើងនឹងទទួលយើងធ្វើអំពើអាក្រក់យើងនឹងទទួលអត់មានអ្នកណាធ្វើឲ្យយើងបានទេអត់មានអ្នកណាទទួលជំនួសយើងបានទេណាកុំគិតថាអូយើងធ្វើបន់ឲ្យអ្នកដទៃទទួលជំនួសអត់បានយើងធ្វើបាបឲ្យអ្នកដទៃជំនួសទទួលជំនួសក៏អត់បានដែរអញ្ចឹងអ្នកណាធ្វើល្អ
បានល្អនរណាធ្វើមិនល្អបានអាក្រក់ចឹងទៅគឺជាច្បាប់របស់កម្មជាច្បាប់របស់ធម្មជាតិអញ្ចឹងបើយើងពិចារណារឿងយន្តហើយនោះអ្នកណាចង់បានសេចក្តីទុកទៅបើញាតិញោមកើតមកក្នុងលោកនេះអ្នកណាចង់ទុកចង់ទុកលំបាកអត់ចង់ទុកលំបាកទេហើយបើអត់ចង់ទុកលំបាកទេយើងដឹងអំពីប្រភពដែលនាំឲ្យកើតទុកគឺបាបហ្នឹងហើយអញ្ចឹងបើបាបទៅកើតទុកយើងនៅតែធ្វើបាបទៀតអានោះមានតែយើងនឹងពេញចិត្តជាមួយនឹងការបានទុកហ្នឹងហើយអញ្ចឹងបើយើងអត់ពេញចិត្តជាមួយការទទួលនៅទុកលំបាកទេយើងត្រូវតែវាចាក់បាបហើយម្នាក់ម្នាក់ប្រាថ្នាសុខហើយស្រឡាញ់សុខហើយសុខកើតពីណាមកសុខកើតពីបុណ្យអញ្ចឹងបើយើងប្រាថ្នាសុខដល់តែយើងព្យាយាមធ្វើបុណ្យទៅបាននៅសេចក្តីសុខឥឡូវយើងពិចារណាថាអាត្មាឯងធ្វើអំពើណាបានទទួលផលនៃអំពើនោះឯងដោយគេថាប្រពន្ធនោះសំដែងថាយាទីសង្ឃៈប្រទេពីជាងតាទីសង្ឃៈប្រទេផលានតលយានកាហើយកលយានានបាបតារយបតកាប្រពន្ធសាប្រោះពូជបែបណារមែងបានប្រការផ្លែបែបនោះអ្នកធ្វើអំពើល្អបានផលល្អអ្នកធ្វើអំពើអាក្រក់បានផលអាក្រក់នេះជាយុត្តិធម៌អត់មានអីលំអៀងទេញាតិញោមញាតិញោមដាំក្នុងបានក្រូចបានល្ហុងយកបានជែកឬក៏បានចូលបាត់ដូងដាំខ្នុរបានខ្នុរដាំល្ហុងបានល្ហុងដាំដូងបានដូងដាំអីបានហ្នឹងឯងសាប្រោះពូជណាបានពូជហ្នឹងឯងផងណាអញ្ចឹងយើងសាប្រោះពូជល្អបានផលល្អសាប្រោះពូជមិនល្អបានផលមិនល្អគឺរឿងធម្មតារបស់ធម្មជាតិជាច្បាប់របស់កម្មគឺយ៉ាងហ្នឹងឯងដឹងខ្ញុំប្រកាសណាស្វាភៀមអរធនីបធរមកសម្ដែងព្រះនេះថែមទៅលើវិលងាកមិញអំពីស្ថាន5យ៉ាងដែលមានសម្ដែងនៅក្នុងឋានអសូរណាបៃតងភាគ5បៃតងភាគ44ប៉ុណ្ណាទំព័រ146ខ្ញុំមានបៃតងខ្មែរអីបើមើលតើបងណាដែលយើងធ្លាប់តែចេះចាំមកថាអភិនិហបច្ចវិខណៈ5យ៉ាងនោះអញ្ចឹងប្រសពមានផលឋានអសូរហើយយើងពិចារណាធម៌5យ៉ាងស្វាបញ្ជាក់ឡើងវិញដើម្បីបញ្ចប់ធម៌ផងទី1ព្រះអង្គឲ្យពិចារណាជារាធម៌មោហៈជារាអនតៃតោអាត្មាអញមានជារាជាធម្មតាមិនអាចឈានប្រឡងនៅជារាទៅបានឡើយទី2ជាធិធម៌មោហៈជាខណ្ឌអនតៃតោអាត្មាអញមានជំងឺជាធម្មតាមិនអាចឈានប្រឡងនៅជំងឺឈឺស្កាត់បានឡើយទី3មរណៈធម្មមហិលរណៈអនិច្ចតៃតោអត្មាឯងមានសេចក្តីស្លាប់ជាធម្មតាមិនអាចជាតិកន្លងសេចក្តីស្លាប់ទៅបានឡើយទី4សាពេហេមេសាពេហេមេបយេហេមេនីពេហេនីនីភាវោវិនីភាវោអត្មាឯងមាននៅសេចក្តីព្រោះប្រាសនិរិះជាអសត្តសង្ខារជាទីស្រឡាញ់ជាទីគប់ចិត្តជាធម្មតាទី5កម្មសកលមហេកម្មតិយាតោកម្មយោនេះកម្មពន្ធុកម្មបរិសារណាយ៉ាងកម្មតិសាមិកលយានាងវាបាប្រកាំងវាតសតិយាតោបវិសាមិអាត្មាអញមានកម្មជារបស់ខ្លួនអាត្មានឹងកម្មជាកំណើតនឹងកម្មជាផៃគង់នឹងកម្មជាទីរលឹកអាត្មាអញធ្វើកម្មណាតោះបីកម្មល្អក្តីកម្មអាក្រក់ក្តីអាត្មាអញនឹងបានទទួលនូវផលរបស់កម្មនោះឯងបងនឹងពិចារណាឬទាំងអស់គ្នាបងសូមអនុមោទនីអញ្ចឹងការសំដែងពធទេសនាវេលាព្រឹកនេះប៉ុណ្ណឹងទុកពេលវេលាញាតិញោម
លោកចង្ហាន់មកវេប្រគេនប្រសង្ឃជាបន្តហើយសូមប្រមូលបងប្រសើរធម្មទានមានសទានទាំងអស់ទៅជូនដល់បាសិកាគុតអ៊ីមដែលបានធ្វើបរណការកន្លងទៅថ្មីថ្មីនេះទៅកាន់ទីណាកន្លែងណាមានក្រោយបងអនុមោទនាបុណ្យអំពីកូនចៅអំពីញាតិទាំងអស់គ្នានៅក្នុងថ្ងៃនេះសូមបានសូមអនុមោទនាការបានអនុមោទនាហើយក៏សូមបានរួចរំដោះចាក់ទុកតូននឹងការពីរាជទាំងពួងហើយសូមបានបាននៅសេចក្តីសុខចុះហើយសូមប្រគេនបុណ្យដល់កូនចៅគ្រប់ព្រះអង្គជូនបុណ្យញាតិញោមទាំងអស់គ្នាព្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទានទាំងអស់គ្នាពោសូមអនុមោទនានេះយ៉ាងការសម្ដែងពធសំពោតាមការពេលវេលានឹងចាប់ត្រឹមទៅប៉ុណ្ណឹងឯងអេវ៉ា